កម្មភាពខ្ញុំដើរចាប់កូនត្រីបងប្អូនថ្ងៃនេះមេឃលឹមផងភ្លៀងពីក្បាលល្ងាចភ្លៀងកក់ខែហើយខែ2ចំណាំដែលរីវាចាប់ដើមចេញពីរុនហើយកូនត្រីពីរុននេះដើរចាប់មិញបាន10 20គ្រាប់ដាក់ចូលក្នុងកដងទឹកសុទ្ធនេះនៅក្នុងចំការតងែនការតងែនបងប្អូនយើងហើយដើរមកចាប់តែឯងនេះរៀងស្ងាត់ដែរម៉ោង7 7ប្រលប់ប្រលប់វាទៅចេញមួយមួយទេបងប្អូននេះបាទនេះកូនរីវាទៅតែវាចេញពីរុនមកវាអត់តន់សក់តន់សក់ខ្លាយជារីទេខែភ្លៀងចេះវាចាប់ដើមចេញច្រើននៅថ្ងៃបន្ទាប់ណាបើមិនតាន់ភ្លៀងវាអត់សូវចេញទេប្រហែលថ្ងៃមុនវាចេញចេញមួយមួយថ្ងៃនេះភ្លៀងពីក្បាលល្ងាចភ្លៀងពីក្បាលល្ងាចរៀងជោកដែរអញ្ចឹងវារៀងសើមដីទៅដីជ្រាយអញ្ចឹងវាចាប់ដើមចេញមកច្រើនជាងម្សិលមិញម្សិលមិញខ្ញុំមកចាប់ដែរតែអត់បានថតវីដេអូទេខ្យងនៅស្រុកនេះសម្បូរខ្យងប្រភេទនេះណាខ្ញុំអត់ស្គាល់ឈ្មោះថាខ្យងអីដែរទេតែឃើញមានច្រើនចាប់នៅក្នុងចការតងែននេះរៀងពិបាកអោនបន្តិចដោយសារដើមតងែនមេឃវាសាខាទៀបទៀបហើយយើងអោនទៅចាប់វានៅទុំនឹងគល់មេឃគល់តងែនតាមមេឃតងែនមេឃអីចឹងទៅហើយខ្លះក៏វាមកតាមមេឃតងែនដែលគេកាប់តែងដើមតែងអីនឹងដីហ្នឹងក៏មានអញ្ចឹងចាប់រីនេះយើងសម្លឹងទេបងត្រូវការសម្លឹងច្រើនមើលតាមគល់តងែនផងមើលតាមមេឃស្រះនិងដីនឹងផងតែយ៉ាងណាក៏យើងអត់មានភាពនឿយហត់ក្នុងការចាប់ទេដោយសារតែមួយឆ្នាំវាមានតែម្ដងទេបាទឱកាសនៃការចាប់រយៈពេលម្ដងហ្នឹងគឺខ្ទង់មួយខែជាងម្ដងពេលដែលយើងអាចចាប់វាបានណាមួយខែជាងផុតទៅពីមួយខែជាងហ្នឹងទៅអស់ហើយរីចាប់ដើមពងទម្លាក់ចូលក្នុងដីវិញបងប្អូនយើងប្រហែលជាមិនដឹងថារីនេះវាពងរបៀបម៉េចគឺវាពងចូលទៅក្នុងដីអញ្ចឹងទៅវាកជាកូនកជាអីនៅក្នុងរុងបាទវាមានរុនវាដូចក្តាមអញ្ចឹងតែទូចទូចជារុនទេបកាយដីនឹងគល់តងែហ្នឹងឃើញរុនវាហើយដល់ពេលខែបាទឡងខែ2ដោយសារតែយើងចំណាំពី3ឆ្នាំចាប់គ្នាហើយឡងខែ2ហ្នឹងគឺនេះវាចេញឲ្យប្រភេទយើងអ្នកខ្លះគេហៅដុកឌឿណាវាមិនតាន់សក់ដោះស្លាបខ្លាយជាសត្វរីអានេះវាទៅតែចេញពីរុនមកទេបើធៀបនឹងតកៅវាជាដុកឌឿអានេះបាទព្រោះវាអត់តាន់កកាត់ជាស្លាបបងប្អូនគេកន្លែងនេះមិនមែនស្លាបវាទេតែជាខ្ទង់30នាទីទៅ1ម៉ោងអីទៀតវាចាប់ដើមប្រេះសបកក្រៅនេះហើយវានឹងសក់ចេញជារូបរាងជាសត្វរីមកមានស្លាបមានអីចឹងទៅហើយក៏រឹងស្លាបរឹងអីហ្នឹងក៏คล้ายជាមេរីធំពីរូបពីរាងអាចហើបានយើងចាប់អានៅជាមិនតាន់សក់នេះវាមានរសជាតិឆ្ងាញ់ជាងដែលវាសក់ហើយវាសក់ហើយក៏យើងចាប់ដែរប៉ុន្តែយើងចង់បានវាអត់តាន់សក់នេះច្រើនជាង។ ចឹងហើយយើងត្រូវមកពីក្បាលព្រលប់ទើបអាចចាប់អាពួកអស់នេះបានពួកអត់តន់សក់នេះបានបើថាយើងមករៀងយប់បន្តិចខ្ទង់ម៉ោង9យប់អីវាសក់អស់ហើយអញ្ចឹងសល់តែប្រភេទសក់ហ្នឹងពេលដែលយើងបំពងទៅវាអត់សូវឆ្ងាញ់វាអត់សូវមានសាច់អញ្ចឹងបងប្អូនសូមតាមដានបន្តទៀតមើលសកម្មភាពខ្ញុំដើរចាប់រៃហើយខាងនោះខាងខ្ញុំឈួលពិលទៅនោះខាងចំការស្វាយនៅចំការស្វាយហ្នឹងក៏វាមានចេញដែរហើយចំការស្វាយមែនទែនទៅស្រួលចាប់ជាងចំការតំងែនដែលថាស្វាយវាស្លាស់យើងអត់សូវហត់អោនណាប៉ុន្តែវាចេញតិចជាងតំងែនឥឡូវហ្នឹងប្រហែលជាអាចមួយរយៈក្រោយទៀតវាចេញច្រើនហ្នឹងយើងចាប់នៅចំការស្វាយផងចំការតំងែនផងព្រោះតិចទៀតសបោមនុស្សមកហើយឥឡូវវាទៅតែចេញមួយមួយចេះបងប្អូនយើងអ្នកចំការនេះអត់តាន់មកចាប់ទេណាមួយថ្ងៃនេះមេឃភ្លៀងរលឹមផងបងប្អូនមួយចំនួនគាត់បាទគាត់ខ្ជិលអីចឹងណាតែខ្ញុំចំការខ្ញុំដែលក្រោយទេហើយគេចេះមកចាប់លេងបាទចាប់លេងលេងទៅបានមកដបទឹកសុទ្ធនេះចូលកន្លះគីឡូអីដែររសជាតិវាឆ្ងាញ់បងប្អូនខ្ញុំចាប់លីងហូបហ្នឹងរាល់តែឆ្នាំអាងទៅនៅចំការខ្លួនឯងមិនហត់ជីទៅណាឆ្ងាយដើរតែមកក្រោយចំការដើរចាប់បាទនេះបងប្អូនយើងមើលតែនៅអង្គរតងែនអត់មើលតាមស្មៅតាមមេឃឈើមេឃអីនឹងដីហ្នឹងក៏អត់ទៅបានដែរដោយសារវាមាននៅតាមស្មៅតាមអីចឹងដែរអានេះដើមស្មៅវាងាប់ចឹងទៅវាពីដីមកវាឡើងមកទុំអានេះវាទុំរងចាំសក់មិនមែនវាទុំលេងទេណាមកស្ទុះក្រោយមកហ្នឹងវាចាប់ដើមសក់ខ្លាយជាសត្វរៃបាទនេះរៀងកង់ជាមួយពលឺពិលតិចវាអត់សូវច្បាស់ខ្ញុំព្យាយាមថតឲ្យច្បាស់ឲ្យបងប្អូនមើលពីរូបរាងរបស់វាអ្នកនៅខាងយើងនេះគេហៅដុកឌឿនេះតើតើវាចាប់ដើមសក់ដល់ស្លាប់ហ៎បាទបានវាខ្លាយទៅជាសត្វរៃអានេះដុកឌឿកូនរៃអញ្ចឹងទៅតាមទីយើងហៅអញ្ចឹងទៅឲ្យតែងាយស្គាល់ងាយយល់ខ្លួនឯងចាប់មកមិនតាមឲ្យវាសក់ទេដាក់ចូលដបយើងមកបាទសំមួយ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 អញ្ចឹងទៅដើរមកស្ទុះធំបានមកដបព្រោះវាទៅតែរៀនចេញចូលខ្ទង់10ថ្ងៃអីទៀតហ្នឹងចេញច្រើនណាចេញច្រើនអ្នកចាប់ក៏ច្រើនបាទ10ថ្ងៃទៀតហ្នឹងភ្លើងពិលភ្លឺពេញចំការអត់ស្ងាត់ទេហើយក៏មិនស្ងៀមដែរអត់មិនស្ងាត់មិនស្ងៀមបងប្អូននេះអានេះឡើងលើដើមថ្ងៃលឹបនេះពិនិត្យមើលតាមគល់នឹងដីនេះក៏អាចមានដែរជាងកាលវាទឹកតាវាចេញពីដីមកនៅដីឡើយអត់មានទេដើមនេះបានតែមួយនឹងឯងអូនោះបាទនឹងស្មៅនេះទៅហើយអេណាឃើញទេបងប្អូនតើទីយើងឈួលមើលឲ្យសពដែរបើខែសបោវិញយើងចាប់តែមួយល្មមដែលយើងចង់ហូបចឹងទៅដើរតែលះម៉ោងអីហ្នឹងបានហូបកន្លះគីឡូ1គីឡូហើយឥឡូវវាអត់តាន់សបោអញ្ចឹងយើងត្រូវការមើលសពមើលគ្រប់ចុងជ្រោយតិចព្រោះរៃនេះឆ្ងាញ់បងប្អូននេះ បានមួយគូអាមួយកំពុងវាមរសក់អាមួយកំពុងសក់នេះបងប្អូនអ្នកដែលឮសូរខ្ញុំប្រាប់ថាសក់សក់នេះឃើញនេះនេះអាកំពុងវានេះវាទៅបញ្ចេញពីដីវាមកទុំរងចាំពេលវេលាមួយដែលវាត្រូវសក់វាមិនសក់នឹងដីទេសត្វហ្នឹងខ្ញុំក៏មិនយល់ដែរហេតុអីចាំបាច់វាមកទុំកន្លែងណាមួយហើយបានសក់វាមិនព្រមចេញតែពីដីមកឲ្យសក់តែម្ដងទៅអត់ទេគឺវាត្រូវការរកកន្លែងណាទុំតោងអីចឹងទៅមេឃឈើគល់ឈើគល់អីចឹងទៅនេះเดี๋ยวនេះចាប់ផ្ដើមរកកន្លែងទុំហើយនេះនេះកំពុងសក់នេះនៅពេលដែលវាសក់បានចេញពីសម្បកនឹងមកសន្ទុះវាលាស្លាបមកហើយប្រែពួរបច្ចុប្បន្នវាកំពុងតែមានពួរសមកសន្ទុះក្រោយមកស្លាបនឹងខ្លួនវានឹងចាប់ដើមប្រែពួរបន្តិចម្ដងបន្តិចម្ដងទៅជាពួររាងប្រផេះកម្ៅហើយក៏ហើទៅទុំនៅចុងលើនេះคล้ายជារៃបាទបើសិនបើខ្ញុំដើរទៅជួបសត្វរៃនៅលើមេឃបាទមេឃថ្ងៃខ្ញុំថតឲ្យបងប្អូនមើលអញ្ចឹងបងប្អូនស្គាល់តាំងពីអាដុកទឿទៅចេញពីដីដំណាក់កាលវាសក់និងคล้ายជាសត្វរៃបាទប៉ុន្តែឥឡូវអត់តន់ជួបទេអត់តន់ជួបសត្វរៃទេបើជួបខ្ញុំនឹងថតឲ្យបងប្អូនមើលបាទជួបដើមមួយនេះច្រើនបងប្អូននេះមានតាំងពីចាប់ដើមសក់អាត្រៀមនឹងសក់អាសក់ចិត្តផុតវាច្រើនបាទបងប្អូននេះមកដើមនេះចូល5 6 7គ្រាប់នេះបងប្អូនអាលើនេះគឺវាសក់ហើយហើយអាសំណក់ហ្នឹងវានៅជាប់នឹងគល់តងែនអញ្ចឹងទៅតោងជាប់នៅហ្នឹងហើយហើយរៃហើទៅបាត់ទៅអានេះវាឡើងមកថ្មីបាទឡើងមកនេះបងប្អូននេះកំឡើងមកនេះឡើងមកនេះសំណក់ដែលវាសក់ហើយហើយអានេះតាមសក់អានេះចាប់ដើមសក់នេះកំពុងសក់ចាប់យកទាំងអស់អស់តែសំណក់ទេអូនេះអានេះរុះមួយមិញណារុះមួយមិញដល់តែកាយទៅឃើញនឹងដីនេះមួយទៀតបាទនេះពីរអានេះទៅនៅដីឡើយអានេះមិញរុះពីដើមនេះកំពុងតែសក់នេះក៏កំពុងតែសក់ដែរអានេះចិត្តសក់បងប្អូននេះមើលចិត្តសក់តិចនេះចាប់ដើមប្រេះណាបាទប្រេះចេញពីក្បាលមកមុនប្រេះធ្នេក្បាលវាចេញមកវាចាប់ដើមប្រេះហើយវាលៀនចេញមកចេះនេះលៀនចេញនេះបងប្អូននេះលៀនចេញពីក្បាលមកមុនណាវាសក់គឺសក់បែបហ្នឹងជាស្រ័យបងប្អូនខ្ញុំថាថតទូរស័ព្ទបងប្អូនរៀងពិបាកមើលតិចបាទញញួរញញួរតែខ្ញុំចង់ឲ្យបងប្អូនឃើញបាទឃើញពីដំណើរការនៃសត្វរៃអញ្ចឹងណាអានេះទៅឡើងមកនេះសក់ក៏សក់ឲ្យវាសំយ៉ងចាប់ដើមកើដៃកើជើងណាបាទតមកនេះនេះវាលឹងលាចេញជាស្លាបបងប្អូនលាចេញជាស្លាបខ្លាយទៅជារៃសក់ផុតសំណក់វាចេះបាទផុតសំណក់វិញចឹងបាទនេះបងប្អូននេះអានេះសក់ហើយណាសក់ហើយតពីសក់ហើយប្រហែលជាកន្លះម៉ោងអីហ្នឹងអានេះស្លាបវាលាធំអស់ហើយលាធំវាប្រែពណ៌រាងកម្ៅខ្លាយជារៃតែម្ដងហើយវាហើមិនទៅណាទេវាហើទៅទុំនៅមេឃឲ្យលើបាទព្រលឹមឡើងថ្ងៃក្តៅបន្តិចហ្នឹងយំមកចាចរៃយំណាបងប្អូនយើងអ្នកនៅចិត្តចំការដឹងតែមានរៃហើយយំឲ្យតែហឹងអ្នកខ្លះថ្លង់ទៀតយំចាខ្លាំងពេកយើង ថតទូរស័ព្ទបងប្អូនដល់ពេលអញ្ចឹងទៅដៃមួយជាងកាន់ទូរស័ព្ទដៃមួយជាងចាប់ហ្នឹងចាប់ប្លង់ខុសអីខ្លះអញ្ចឹងណាជាស្រ័យផងអត់តាន់មាន GoPro អត់តាន់មានអី tripod ត្រៃអីណាយកមកដាក់កាន់ឲ្យថតបានស្អាតអីទេគឺកាន់ទូរស័ព្ទថតតែម្ដងព្រោះស្ដាយបាទស្ដាយសកម្មភាពចាប់ចឹងចឹងពិបាកមើលតិចក៏បងប្អូនមួយចំនួនដែលគាត់មិនដែលស្គាល់រៃឬក៏មិនដែលស្គាល់ពីសកម្មភាពបាទដែលគេចាប់រៃរបៀបម៉េចហ្នឹងបងប្អូនអាចតាមដានទស្សនាបានបាទចាប់របៀបគេឯងដើរចាប់មានតែពិលមួយមកមានតែកណ្ដុងមួយចឹងបាទដងទឹកសុទ្ធយើងមកវះមាត់វាស្រួលចេះមកបាទវះមាត់ចឹងមកដើរចាប់បានហើយខែសបោមានឈ្មួញគេមកទិញបងប្អូនមានឈ្មួញគេមកទិញគេឲ្យតម្លៃឆ្នាំមុន1គីឡូ5ដុល្លារបាទនេះអាប្រភេទចេះប្រភេទអត់តន់សក់ចឹង1គីឡូបាន5ដុល្លារដែរប៉ុន្តែឆ្នាំនេះខ្ញុំអត់ដឹងថាបាន1គីឡូប៉ុន្មានទេដោយសារវាអត់តន់មានអ្នកចាប់ច្រើនអញ្ចឹងគេក៏មិនតន់មកទិញដែរបាទហើយជាខ្ទង់10ថ្ងៃអីទៀតហ្នឹងអ្នកចាប់ពេញបាទពេញចំការហ្នឹងតែម្ដងមកពីណាពីណីចូលមកចាប់បាទនេះចាប់បែរខ្ទង់1ម៉ោងហើយបងប្អូនទៅបានប៉ុណ្នេះទេបាទប៉ុន្តែបើសិនជា10ថ្ងៃទៀតបងប្អូនទោះអ្នកចាប់ច្រើនក៏ដោយ1ម៉ោងហ្នឹងអាចនឹង2កដងនេះបាទមិនបានពាក់កណ្ដាលកដងទៀតទេណាហើយក៏មិនមែនពេញមួយកដងនេះដែរមកអាចនឹង2កដងនេះបាទបើសិនជាយើងឧស្សាហ៍ចាប់ឧស្សាហ៍អោនងើបបាទមិនសូវចុកចកេះអីហ្នឹងដឹងឲ្យបានច្រើនហើយតែខ្ញុំរៀងអន់ចកេះបន្តិចចឹងទៅបើសិនសបោក៏មិនអាចចាប់បានច្រើនគេដែរបានអស់ច្រើនមួយកដងនេះឯងពួកខ្ញុំមកដែរបានចាប់លក់គេទេចាប់មកល្មមល្មមទុកបាទទុកហូបខ្លួនឯងហូបលីងលំឡើងយើងលីងហូបអីចឹងទៅណាដែលបានថានឹងចាប់លក់អីគេទេប៉ុន្តែមានអ្នកគេចាប់លក់បាន1គីឡូ5ដុល្លារឆ្នាំមុនឆ្នាំនេះបើសិនជាសបោច្រើនដូចឆ្នាំមុនបាទបែបចាប់លក់គេដែរហើយព្រោះរបស់យើងមានហើយតម្លៃវាក៏គួរសមដែរចាប់លក់ទៅមួយយប់បានតែ1គីឡូ2គីឡូក៏បាន3 4ម៉ឺនទុកចាយដែរបងប្អូនបាទយើងមិនទៅហូបឯណាអស់បើវាច្រើនច្រើនខែដែលវាច្រើនគឺច្រើនតែមែនតើបងប្អូនសាកគិតមើលមនុស្សខ្ទង់10 20នាក់ចាប់ដីមួយហិក2ហិកតាក្នុងចំការតងែន1ហិកតា2ហិកតាហ្នឹងក្នុងម្នាក់ទៀបបំផុតក៏2គីឡូអញ្ចឹងមានន័យថាក្នុងមួយយប់បើសិនជាយើងតស៊ូចាប់ណាដល់ម៉ោង9 10យប់អីចឹងណាយើងមកចាប់ពីម៉ោង6កន្លះម៉ោង7ក្បាលប្រលប់ហ្នឹងតស៊ូចាប់ដល់ម៉ោង9 10យប់អីខ្ទង់5 6គីឡូបងប្អូនម្នាក់ឯងបាទអញ្ចឹងបើសិនជា1គីឡូ2ដុល្លារវាយ៉ាងកំសុយក៏10ដុល្លារ5គីឡូទៅ10ដុល្លារបាត់ហើយយើងទុក1គីឡូ2គីឡូអីទុកហូបអីចឹងទៅបាទព្រោះរបស់ឆ្ងាញ់បាទមិនលក់ទាំងអស់ស្ដាយដែរទុកហូបខ្លះលក់ខ្លះចឹងទៅណាអាហ្នឹងក្នុងករណីមនុស្សមកចាប់ច្រើន4 5គីឡូហ្នឹងតែបើសិនជាចាប់តែឯងវិញអត់មានកម្លាំងចាប់បាទ10គីឡូមិនបាត់ទេ។ ហ្នឹងអំឡុងពេលដែលវាចេញច្រើនបាទហើយអាសត្វនេះខ្ញុំឆ្ងល់ថាវាចេញអត់ងាយអស់ទេយើងអាចដើរចាប់បានរាល់តែយប់បាទអំឡុងពេលមួយខែជាងហ្នឹងគឺដើរចាប់បានរាល់តែយប់គឺមានន័យថាវាឡើងមួយយប់ម្ដងមួយយប់ម្ដងវាមិនឡើងតែមួយយប់ពីរយប់អស់កូនទេណាអាហ្នឹងប្រហែលជាការពងដាក់របស់មេរីហ្នឹងវាមានដំណាក់កាលខុសៗគ្នាបាទអញ្ចឹងទៅការកកើតជាសត្វដុកដឿហ្នឹងក៏វាមានដំណាក់កាលខុសៗគ្នាអញ្ចឹងទៅបាទវាឡើងមកប្រដាក់គ្នាតាមអាយុកាលវាឬក៏យ៉ាងម៉េចអាហ្នឹងយើងអត់ដឹងទេបាទយើងគ្រាន់តែដឹងថាក្នុងអំឡុងពេល30ទៅ40ថ្ងៃហ្នឹងគឺវាឡើងមករាល់តែយប់អញ្ចឹងទៅឡើងមកតាមគល់ឈើគល់អីដើម្បីសក់ខ្លាយជារៃអញ្ចឹងហើយអត់ចេះដាច់ពូជទេបងប្អូនកុំថាដើរចាប់ចង់ដាច់ពូជរៃដាច់ពូជណាបើខ្ញុំចាំ3 4ឆ្នាំហើយ3 4ឆ្នាំហើយនៅតែមួយឆ្នាំច្រើនទៅច្រើនទៅនេះបើអត់ចាប់វិញវាច្រើនដឹងយកទៅណាអស់ទេកាលពីមុនហ្នឹងមានទេតាមានតែយើងមិនដឹងថាគេហូបបាទយើងមិនបានដឹងថាវាឆ្ងាញ់ណាគ្មានណាជាចាប់អីតែយើងចាប់ដើមចេះហូបហ្នឹងគេថាអ្នកនៅព្រំដែនថៃណាគេធ្លាប់ហូបបាទធ្លាប់ហូបនៅថៃអញ្ចឹងទៅតែពេលគេមកបេះតង្អែនអញ្ចឹងទៅគេក៏ដើរចាប់យប់ឡើងយកទៅលីងបាទលីងហើយមកលក់ឲ្យយើងអ្នកចំការវិញទៀតដល់ពេលយើងចង់ដឹងយើងក៏ទិញគេភ្លក់ទិញភ្លក់ទៅយ៉ាឆ្ងាញ់ឆ្ងាញ់ចាប់មាត់អេរបស់នឹងដីខ្លួនឯងសោះហើយគេចាប់ហើយយកមកលក់ឲ្យយើងវិញក៏នាំគ្នាដើរចាប់ទៅយប់ឡើងដើរចាប់សាក់បាន1គីឡូ2គីឡូក៏លីងហូបក៏ចាប់ផ្ដើមចេះហូបតាំងពីពេលហ្នឹងមកហើយក៏តគ្នាអញ្ចឹងទៅ3ឆ្នាំ4ឆ្នាំហើយ3ឆ្នាំ4ឆ្នាំចេះតែនាំគ្នាប្រាប់តគ្នាពីម្នាក់ទៅម្នាក់អញ្ចឹងទៅក៏ចាប់ផ្ដើមមានអ្នកភូមិផ្សេងក្រៅពីភូមិនៅក្នុងតំបន់យើងនេះចាប់បាទពីមុនមានតែអ្នកចិត្តខាងក្នុងភូមិយើងទេដែលគេមកសុំចាប់ចូលក្នុងចំការចាប់ដល់ពេលអ្នកចាប់នឹងចេះតែប្រាប់តគ្នាអញ្ចឹងទៅក៏នាំគ្នាមកពីភូមិផ្សេងអញ្ចឹងទៅដោយសារតែតំបន់យើងនេះវាសម្បូរតំបន់គេផ្សេងនោះវាអត់មានអញ្ចឹងណាអញ្ចឹងគេក៏ជិះមកពីភូមិផ្សេងមកចាប់ក្នុងតំបន់យើងអញ្ចឹងដែរទៅរឿងគឺវាអញ្ចឹងទេអត់បានបញ្ចូលភ្លើង7ពីថ្ងៃបងប្អូនឥឡូវចង់អស់7ហើយចាប់តបានពាក់កណ្ដាលចកាផងហើយជាភ្លើងអ៊ីវមើលលេងឃើញគឺទៅផ្ទះវិញហើយចាប់ដើមសក់ហើយអាសត្វណាដែលវាឡើងមកពីក្បាលប្រលប់មុនហ្នឹងចាប់តាមសក់ណាមិនតាន់មកពីប្រលប់ទៅឡើងមកអញ្ចឹងទៅក៏មិនតាន់សក់ទេរឿងគឺវាអញ្ចឹងគេមកទុំអញ្ចឹងយើងមិនចាប់អារម្មណ៍មិនបានមើលច្រើនគឺដើរហួសវាហើយបើថាស្រឡឹងតែនឹងគល់ថ្ងៃអញ្ចេះអត់មានទេដើមខ្លះបែរវាមិននៅនេះក្រោមនេះស្មៅ គេបងប្អូននេះមកនៅស្មៅចឹងអញ្ចឹងតើមើលបាទមើលគ្រប់ជ្រុងជ្រោយនៃដើមដែរហ្នឹងចឹងរៀងចុកភ្នែកតិចដែរតែនេះចុកក្របភ្នែកតិចដែរចកេះក៏រៀងរយឲ្យងើបចឹងទៅព្រោះចូលដើមតងែនវាទៀបទៀបចេះបងប្អូនចឹងពេលយើងចូលចាប់ទៅអោននេះហត់នេះមួយទៀតហើយយ៉ងអញ្ចឹងវើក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 នេះពងសក់ចិត្តផុតណាបានប៉ុណ្នេះហើយបងប្អូនចិត្តបានកន្លះដបហើយប្រហែលជាខ្ញុំចាប់បានច្រើនជាងនេះបន្តិចអាចនឹងឈប់ហើយបងប្អូនព្រោះពិលយើងរៀងអ៊ីវហើយដើររៀងហត់ដែរហត់នឹងអោនងើបក្រោមដើមថ្ងៃហ្នឹងឯងរៀងចុកចកេះវាអត់សូវល្អប្រហែលទេចកេះខ្ញុំបាទអញ្ចឹងរៀងហត់បាទអញ្ចឹងអរគុណច្រើនបងប្អូនបាទថ្ងៃក្រោយនៅពេលដែលវាចេញច្រើនខ្ញុំបាទនឹងធ្វើវីដេអូជូនបងប្អូនទស្សនាបន្តទៀតអំពីសកម្មភាពនៃការចាប់រៃរបស់ខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា។